ដែលកំពុងតាមដានកម្មវិធីអប្សរានិតសម្តេចតេជោហ៊ុនសែនបានទទួលយកការអញ្ជើញមួយរបស់ក្រុមហ៊ុនមេឃជុំគ្រុបដើម្បីចូលរួមព្រឹត្តិការណ៍ចំណេះដឹងពិភពលោក World Knowledge Forum ព្រឹត្តិការណ៍ចំណេះដឹងពិភពលោកដែលហៅកាត់ថា WKF គឺជាស្ថាប័នមួយដែលបង្កើតឡើងក្នុងគោលបំណងលើកកម្ពស់ការអភិវឌ្ឍនិងវិបុលភាពពិភពលោកប្រកបដោយតុល្យភាព តាមរយៈការចែករំលែកចំណេះដឹងការទទួលយកការអញ្ជើញចូលរួមព្រឹត្តិការណ៍ចំណេះដឹងពិភពលោកWKF ដែលគ្រោងនឹងប្រព្រឹត្តទៅនៅក្នុងប្រទេសកូរ៉េខាងត្បូងគឺក្នុងឱកាសដែលសម្តេចតេជោហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់5ហ្សាត់នឹងជាប្រធានគណៈបកប្រជាជនកម្ពុជាបានទទួលជួបពិភាក្សាការងារជាមួយនឹងក្រុមហ៊ុនមេឃជុំគឺលោកបណ្ឌិតចាក់ដេវ៉ាន់ នៅវិមានប7មករានាព្រឹកថ្ងៃទី20/6ខែវិនិច្ឆ័យឆ្នាំ2021មិនមានសេចក្តីរាយការណ៍បញ្ជាក់កម្មវិធីនៃវេទិកាចំណេះដឹងពិភពលោកនោះឡើយប៉ុន្តែសេចក្តីរាយការណ៍ពីកូរ៉េខាងត្បូងបានបង្ហាញថាវេទិកាចំណេះដឹងពិភពលោកលើកទី23ក្រុងនឹងប្រព្រឹត្តទៅរវាងពីថ្ងៃទី9រហូតដល់ថ្ងៃទី11ខែកញ្ញាឆ្នាំ2021ក្រោមប្រធានបទដំណើរសម្ដៅទៅរកការរួមរស់ជាមួយគ្នា